ឱកាសពិសេសមែនថ្ងៃនេះមានវគ្គជំនាញស្រាក្រឡុកក្រឡុកវគ្គថ្មី ទំនាក់ទំនងលេខទូរស័ព្ទខាងក្រោមដើម្បីទទួលបានអាហាររូបករណ៍50%សម្រាប់50នាក់ដំបូងតែប៉ុណ្ណោះសូមបញ្ជាក់ថាវគ្គពិសេសនេះមានលោកគ្រូឈៀនសុផលដែលមានបទពិសោធន៍ពូឆ្លងកាត់សាលាពាក់ព័ន្ធជាពិសេសលោកគ្រូឈៀនសុផលត្រូវបានក្រសួងទេសចរណ៍ទទួលស្គាល់ផងដែរអាស័យដ្ឋាននៅជិតផ្សារបឹងបៃតងខណ្ឌសែនសុខរាជធានីភ្នំពេញលេខទូរស័ព្ទ
chef 55 មាន 4 ខ្នាត សម្រាប់ ជ្រើសរើស ដូច ជា 17 ក្រាម 200 ក្រាម 400 ក្រាម និង 800 ក្រាម ម្សៅ ស៊ុប chef 55 អាចជួយឲ្យគ្រប់មុខម្ហូបរបស់លោកអ្នក មានរសជាតិឆ្ងាញ់ ឆ្ងាញ់ជាប់ចិត្ត